ជនសង្ស័យដែលជាឃាតករហើយគុករត់នៅឯខេត្តសៀមរាបនោះត្រូវបានចាប់ខ្លួនត្រឡប់មកវិញហើយជនសង្ស័យជាឃាតករដែលបានហើយគុកនៅស្នងការដ្ឋាននគរបាលខេត្តសៀមរាបរត់ទៅបាត់មុនពេលបញ្ជូនឡើងតុលាការនោះត្រូវបានសមត្ថកិច្ចចាប់ត្រឡប់មកវិញហើយនៅវេលាម៉ោង ប្រមាណ6ប្រលប់ថ្ងៃទី4ខែមករាឆ្នាំ2016នៅក្នុងព្រៃក្បែរទំនប់ខ្នងបារាយដែលមានទីតាំងស្ថិតនៅភូមិគោកដងសង្កាត់ទឹកវិលក្រុងសៀមរាបចម្ងាយប្រមាណ1គីឡូម៉ែត្រពីស្នងការដ្ឋាននគរបាលខេត្តសៀមរាបគួររំលឹកថាជនសង្ស័យដែលមានឈ្មោះឈុនឆេងអាយុ12ឆ្នាំបានហែកគប់រត់ចេញពីកន្លែងឃុំឃាំងរបស់ស្នងការដ្ឋាននគរបាលខេត្តសៀមរាប កាលពីវេលាម៉ោង6:00ថ្ងៃទី4ខែមករាឆ្នាំ2016មុនពេលដែលសមត្ថកិច្ចក្រុងបញ្ជូនរូបគេទៅកាន់តុលាការដោយចោទប្រកាន់ពីបទមនុស្សឃាតបន្ទាប់ពីជនសង្ស័យបានកាត់សម្លាប់មនុស្សចំនួន3នាក់រួចយកម៉ូតូទៅបាត់កាលពីថ្ងៃទី2ខែមករាឆ្នាំ2016កន្លងទៅនៅស្រុកអូជុំ ដែលករណីនេះបើតាមសមត្ថកិច្ចបានឲ្យដឹងថាវាជាករណីគំនុំរឿងស្នេហាពាក់ព័ន្ធទៅនឹងការហែកគុករត់របស់ជនសង្ស័យវិញបើតាមលោកសួតឌីណាស្នងការនគរបាលខេត្តសៀមរាបបានឲ្យដឹងថាជនសង្ស័យបានធាក់ចម្រឹងដែករត់គេចខ្លួនវាលាទីភ្លឺថ្ងៃទី4ខែមករាខណៈដែលអ្នកយាមចូលបន្ទប់ទឹក ទោះបីជាយ៉ាងណាក៏ដោយនៅថ្ងៃអង្គារនេះជនសង្ស័យនឹងត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់តុលាការដោយមិនឲ្យមានការរត់រួចទៀតទេ